ួស្តីឆ្នាំថ្មីប្រពៃណីចិនពីនៅលិនស្តាកុងស៊ីផាឆៃកុងស៊ីផាឆៃជូនពរឆ្នាំថ្មីជាឆ្នាំចិនបាទសូមមានដំណើរកំសាន្តដ៏រីករាយសុខភាពទាំងទៅទាំងមកអរគុណក្រុមហ៊ុនទេសចរណ៍នៅលិនស្តាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទេសចរទាំងអស់ដែលតែងតែគាំទ្រនៅសេវាកម្មរបស់ក្រុមហ៊ុនយើងខ្ញុំពេលកន្លងមកហើយនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនក្រុមហ៊ុនយើងខ្ញុំក៏សូមជូនពរដល់អតិថិជនទាំងអស់សូមទទួលទានមានបានសុខភាពល្អជាពិសេសគឺហេងហេងនៅក្នុងឆ្នាំថ្មីនេះបាទសូមអរគុណរីករាយឆ្នាំថ្មីប្រពៃណីចិននេះខ្ញុំសូមថ្លែងអំណរគុណទៅកាន់អតិថិជនទាំងអស់ដែលតែងតែគាំទ្រជាមួយនឹងសេវាកម្មការកក់សំបុត្រយន្តហោះជាមួយក្រុមហ៊ុនទេសចរណ៍នៃលីនស្តានេះខ្ញុំសូមជូនពរឲ្យអតិថិជនទាំងអស់មានសុខភាពល្អរកទទួលទានមានបាននិងធ្វើដំណើរទៅមកប្រកបដោយសុវត្ថិភាពសូមជូនពរឆ្នាំថ្មីប្រពៃណីចិនសូមអរគុណ Nailin Star ជាដៃគូដំណើរកំសាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nailin Star បម្រើសេវាជិះទីមួយដង